สหการผลิตโดย MyCard Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទតារាចម្រៀងនិងសម្ដែងស្រី2ឌួងត្រៀមសម្រាប់បុត្រនៅក្នុងខែតុលានេះតារាចម្រៀងនិងសម្ដែងស្រី2ឌួងត្រៀមសម្រាប់បុត្រនៅក្នុងខែតុលានេះតារាទី1គឺជាតារាចម្រៀងប្រចាំនៅផលិតកម្មរស្មីហងមាសគឺអ្នកនាងសួសវីសាដោយអ្នកនាងបានសរសេរសារបង្ហោះនៅក្នុង Facebook Page ផ្លូវការរបស់អ្នកនាងថាថ្ងៃនេះម៉ាក់ម៉ាក់មកពិនិត្យសុខភាពតាមការណាត់ជាមួយដុកទ័រអារម្មណ៍ពេលមកដល់ពេទ្យមិនដូចអារម្មណ៍នៅផ្ទះសោះមកដល់ពេទ្យគឺដឹងតែរំភើបរំភើបភ័យភ័យអអស្រាខ្លួនមិនដឹងទេថាមិនត្រូវសោះតែកក់ក្ដៅដោយសារមានអ្នកគ្រូពេទ្យនៅមន្ទីរពេទ្យ Oriental Polyclinic ពួកគាត់ពូកែដល់កម្លាំងចិត្តណាស់គាត់ចែករំលែកបទពិសោធន៍តើតែយើងបាត់ភ័យខ្លាចហើយយកចិត្តទុកដាក់ណាស់ហើយទាំងពួកគាត់រួមរាយសំខាន់ក៏ថាខ្ញុំជា Idol របស់ពួកគាត់ទៀតសូមជម្រាបផងដែរថាកញ្ញាបានបញ្ជាក់ថ្ងៃសម្រាប់បុត្ររួចហើយគឺនៅថ្ងៃទី9ខែតុលាម៉ោង9ព្រឹកបងប្អូនអ៊ំពូមីងបានឃើញមុខអូនជានីហើយចំណែកតារាស្រីទី2គឺជាតារាសម្ដែងគឺអ្នកនាងម៉ាក់សែងសូនីតាហៅតូតាដោយអ្នកនាងបានបញ្ជាក់ប្រាប់នៅក្នុងកម្មវិធីស្រីហ្វាន់ថាកូនរបស់អ្នកនាងគឺជាកូនប្រុសមានឈ្មោះថាបូនីតូនិងសម្រាលនៅពាក់កណ្ដាលខែតុលានេះសូមជម្រាបផងដែរថាអ្នកនាងសួសវីសាបានរៀបការនឹងលោកថូមីនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019រីឯអ្នកនាងម៉ាក់សែងសូនីតាហៅតូតាបានរៀបការនឹងលោកប៉ូលវីបូនៅថ្ងៃទី16ខែមីនាឆ្នាំ2020My Card Film មានផ្ដល់សេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia